de Coa. ឆែបារីតំណាក់ខេត្តសៀមរាបបានឆាបឆេះព្រះរាជកំណាស់នៅក្នុងខេត្តសៀមរាបយ៉ាងសន្ធោសន្ធៅបាទហើយមានការចូលរួមបលុតពីមន្ត្រីកងរាជអាវុធហត្ថខាងស្នងការនគរបាលហើយមានការចូលរួមថាការជាមួយបងប្អូនជាពលរដ្ឋជាច្រើនមានការចូលរួមបាទប៉ុន្តែអគ្គិភ័យឆាបឆេះខ្លាំងបាទឆេះដៃហើយកម្មវិធីឆេះនៅកន្លែងប្រពៃពិធីធំៗនៅខាងមុខជិតលោកយេទេបាទមានតែក្រុមជំនាញការពារនៅ
ខាងក្នុងហ្នឹងហើយនឹងជុំវិញហ្នឹងឆេះខ្លាំងលេងឆេះខ្លាំងចាំមើលជាស្ដាយយើងគ្រប់គ្រងស្ថានភាពបានតែជា 60-70% ហើយបូនដាតភ្លើងដូចជាមិនទាន់ហក់ខ្លាំងទេពីមុនហ្នឹងពេញកមុំប៉ុន្តែដោយឡែកនៅខាងក្នុងព្រោះនៅខាងក្នុងយើងគ្រប់គ្រងអត់ទាន់បានព្រោះសយោយើងបាញ់ចូលពីក្នុងខ្លាំងហើយនៅស្រោចពីលើរឿងជាស្ដាយគ្រប់គ្រងស្ថានភាពនេះយើងរងចាំមើលបន្តិចទៀតសិនបាទព្រោះចាំមើលចំណេញគាត់ក្រុមចំណេញបលុតបាទមានការស្រោចពីក្នុងហើយនឹងពីលើបាទប៉ុន្តែជាស្ដាយអ្នកគាខាងមុខតែប្រពៃពិធីខាងមុខប្រពៃពិធីធំធំបាទកំពុងតែមានការខូចខាតច្រើនព្រោះស្ទើរតែ 70% ហើយឆេះខ្លាំងឬកោឆេះខ្លាំងអូម្ដុំណាមកព្រះរាជដំណាក់នៅព្រះអង្គជ័យព្រះអង្គចំរីកូឥឡូវជាស្ដាយស្ថានភាពដែលយើងកំពុងតែគ្រប់គ្រងនេះបើយើងមើលទៅលើទស្សនវិជ្ជាយើងគ្រប់គ្រងបាន 70% ហើយក៏ប៉ុន្តែនៅខាងក្នុងអណ្ដាតភ្លើងកំពុងតែឆាបឆេះនៅឡើយព្រោះទៀមទាការជំនាញបលុតពីខាងក្នុងផងពីខាងលើផងជាស្ដាយនេះនៅខាងនេះនេះនេះនៅខាងនេះអណ្ដាតភ្លើងកំពុងតែមានអូអាដាន់បងប្រុសយើងអត់ទាន់ដឹងមូលហេតុទេឆេះពីក្នុងបងអូនឆេះពីក្នុងខាងក្នុងវានៅងុំខ្លាំងឡានទឹកមកច្រើនណាស់ប៉ុន្តែយើងមិញហ្នឹងយើងចំណេញយើងកុំប្រឹងបុកខ្លាំងអា
យារឿងសៅហ្នឹងពិបាកអាសៅហ្មងអាសៅកន្លែងតែងដាក់ផ្កាម៉ូតូឡានហ្នឹងជាប់ហើយសងខាងហ្មងដល់ពេលមានរវល់រោដោះភ្លាមៗអត់ទាន់មានតការចូលរួមសោកស្ដាយចំពោះប្រិយដំណាក់លោកមេងជាការរងទទួលខែនកសាងកម្លាំងមកវិជាផ្ទាល់អឺឆេះមកសតុះហើយបងអូនស៊ូម៉ាឆេះមកសតុះហើយម៉ាក់មេងហុងបើរឿងនេះដែលមានកោធ្នាក់យើងអត់ទាន់ដឹងទេព្រោះព្រះរាជដំណាក់អត់សូវនិយាយទៅមានតែអ្នកការពារទេក្នុងព្រះរាជដំណាក់អត់មានអ្នកនៅទេមានតែអ្នកការពារជុំវិញហ្នឹងហើយអ្នករស់នៅចិត្តហ្នឹងដើម្បីការពារហើយមូលហេតុទៅតាមអំពីតែឯងយើងអត់ទាន់ដឹងទេរីកូភ្លើងខាងក្នុងវាជាទូទៅព្រោះនៅខាងក្នុងមានការដេគ័រច្រើនហើយកាលណាតែភ្លើងឆេះពេញកំមការគ្រប់គ្រងវារៀងពិបាកបន្តិចអញ្ចឹងព្រោះឃើញដេគ័រច្រើនអញ្ចឹងវាឆេះពេញអំណាចអញ្ចឹងវាងុំនៅខាងក្នុងជាផាអត់ដឹងទេអត់ដឹងអត់ទាន់ដឹងមូលហេតុទេអូកំសន់សេងបើរឿងមូលហេតុយើងអត់ទាន់និយាយទេបាទព្រោះចាំមើលក្រុមជំនាញបាទហើយការសាកសួរពលមានបន្ថែមនេះយើងមានតការកាត់ខំប្រឹងប្រែងព្យាយាមបលុតទេតែបើថាសួរពលមានអត់ទាន់ដឹងទេពាក់ព័ន្ធនឹងមូលហេតុអីគ្រោះថ្នាក់ប៉ុន្មានអត់ទាន់ដឹងទេអីដើរមកមើលបានណាមានអីតែគាត់ថាកម្អួយកក់ស្ទះគេកម្អួយយកឡានមកដាក់ដងព្រោះអលការធ្វើដំណើរចរាចរណ៍របស់ឡានទឹកច្រើនអញ្ចឹងត្រូវទៀមទាផ្លូវកម្អួយស្ទះបាទនៅចិត្តនឹងដែរធ្វើមិនឥឡូវនេះមកជួយធ្វើម៉េចទេឥឡូវនេះបានមកជួយមើលហើយបានឡានទឹកខាងអប្សរាមកមួយទៀតអឺធារីគួរសោកស្ដាយធ្វើម៉េចអូក៏ប្រិយដំណាក់នេះបើយើងវាបានធ្វើម៉េចទេនេះឥឡូវមានការពីភ័យឆេះអញ្ចឹង
បាទពលត់បានខ្លះហើយតែនៅខាងក្នុងនៅខាងក្នុងអណ្ដាតភ្លើងវាឆេះច្រើនដោយសារមានគ្រឿងដេគ័រនៅក្នុងហ្នឹងនៅចិត្តហ្នឹងមកមកជួយកាន់សយោទឹកជួយដងទឹកមកពលត់ដាក់ភ្លើងកំពុងតែរីករាលដាលបន្ថែមហើយយើងអត់ទាន់បានសន្និដ្ឋានទេបាទបន្ទឿនពោបដាលមកពីអីយើងក៏អត់ទាន់សន្និដ្ឋានដែរពេលនេះយើងមានតែការសង្គ្រោះទេការជួយបន្លត់ទេគាត់ថារឿងបណ្ដាមូលហេតុអីយើងអត់ទាន់បាននិយាយអីព្រោះយើងអត់ទាន់ដឹងមូលហេតុក៏ចាំមើលចប់ការងារហើយចំណេញមានការសួរនាំអាបងឲ្យឡានទឹកមកបងឲ្យគេបាញ់ក៏បងឡាយហ្មងទៅរោអ៊ីតឈិនោមឆេះនៅម្ដុំណាឆេះឆេះក្នុងប្រទេសដំណាក់កន្លែងប្រពៃធីធំនៅមុខយេតេបឆេះម៉ោងបានឆេះថាជាកន្លះម៉ោងហើយឡានប្លេសមកមួយទៀតបានចូលក៏មកវាក់មាញ់ឡានប្រឹងបុកទឹកពេកល្អអស់ហើយបាទទូតាក់ស៊ីចុះចូលឆ្នាំមកនេះនៅដាក់ភ្លើងហ្នឹងឯងដាក់ភ្លើងគឺនៅឡើយហើយគេមើលបាន4 5ឡានទៀតហើយជាអាចគ្រប់គ្រងស្ថានភាពបាន 100% ហើយបងចាំមើលជាក់ស្ដែងចាំមើលរយៈពេលមកសតុះទៀតសិនឆេះខ្លាំងឆេះខ្លាំងពូតាក់ស៊ីយើងបានមានការបលុតខ្លះហើយបាទព្រោះឡានទឹក4 5ហ្នឹងប៉ុន្តែយើងបាញ់សម្រុកខ្លាំងពេកព្រោះ
ដោយសារភ្លើងវាពេញកំមុំអំណាចនេះភ្លើងពេញកំមុំអញ្ចឹងយើងបុកខ្លាំងទៅឥឡូវឡានទឹកនឹងវាអស់អញ្ចឹងយកទៅដាក់ប៉ុន្តែដល់ឡៃនៅឡានទីទៀតគឺនៅឡានខាង PL ហើយជាមួយខាងអប្សរាប៉ុន្តែក៏យើងបន្ថែមក៏នៅអង្គភាពដែលពាក់ព័ន្ធមានឡានទឹកមានការចូលរួមច្រើនអត់ទាន់ហ៊ាននិយាយទេកំលៀងព្រោះយើងអត់ទាន់ដឹងថាមូលហេតុអីទេបាទសោកស្ដាយព្រោះអីព្រះរាជដំណាក់យើងទាំងមូលកំពុងតែមានការកាន់សយោបាញ់ចូលបាទព្រោះជាស្ដាយយើងត្រូវតែប្រើសយោចូលក្នុងដើម្បីបលូតខាងក្នុងបាទអ្នកដែលសយោត្រូវបាញ់ពីលើគឺពីលើពីក្នុងឬពីក្នុងបាទដើម្បីគ្រប់គ្រងទាំងលើគ្រប់គ្រងទាំងខាងក្នុងពូតាស៊ីយើងឆេះតាអាគារមុខទេអាគារតែងប្រពរពិធីក៏អាគារខាងមុខហ្នឹងគឺអាគារធំដែរអាគារតែងគោរពពិធីធំធំនៅខាងមុខចិត្តលោកយាយទេពឡោយូសូបាទអាលុបអត់ទាន់អស់ទេយើងក៏ប៉ុន្តែយើងគ្រប់គ្រងតាមច្រើនយើងគ្រប់គ្រងតាមថាគឺ 70% អីហើយនៅប៉ុន្តែយើងគាត់ថាយើងវាមិនអាចបាត់បង់អាគារហ្នឹងដោយសារវាឆេះអស់ហើយឆេះពីក្នុងឆេះទៅលើយើងអត់ទាន់ហ៊ាននិយាយទេយើងអត់ទាន់ហ៊ាននិយាយថាការឆេះនេះវាបណ្ដាលមកពីអីទេនៅក្រុងមកខោដល់លោកអត់ទេបងយាយបងអូននៅក្រុងណងៃណងអូខេឆេះប្រេកដំណាក់ហើយបើថាឆេះដោយសារអីអត់ទាន់ដឹងទេបាទអត់ទាន់ដឹងថាឆេះដោយសារអីទេឆេះប្រេកដំណាក់បងអូន
បាទខាងលើតំបូលយើងនៅឆេះតែយើងគ្រប់គ្រងអត់ទាន់បានទេបាទបានថាជា 70% យើងអាចថាដោយសារអីវាខាងក្រោមក៏យើងបាញ់ខាងលើនោះក៏យើងបាញ់ដែរបើថារឿងកើតឡើងយើងអត់ដឹងទេយើងអត់ទាន់ដឹងថាប្រភពពីណាមកទេហើយមូលហេតុអីទេបាទមានការសោកស្ដាយហើយក្រុមជំនាញក៏ប៉ុន្តែកាន់ទៅយកបាញ់បាទពីខាងក្នុងបាទរត់ពីក្នុងសិនម៉ាលីឆែកខ្លាំងហើយជាងកន្លះម៉ោងហើយភ្លើងឆេះហើយជាងកន្លះម៉ោងហើយឡានទឹកមានការចូលរួមច្រើនក៏យើងបាញ់ជុំវិញពីខាងមុខផងពីលើផងពីក្នុងផងពីខាងក្រោយម៉ាលីយើងបលត់បានខ្លះហើយបានថៃជាយើងគិតថា 60-70% តែបើឡៃនៅលើឆេះឥឡូវនេះសៃនេះអត់ដឹងទេអត់ដឹងថាមូលហេតុអីទេឡានអាវុធហាត់មកបន្ថែមទៀតណាyou
ប្រមាណបន្ទុកនេះនៅល្អខាងនេះឡានទឹកយើងបាញ់ពីខាងក្រោយវិញបន្ទុកស្កាត់ពីក្រោយដំណាក់នៅអង្គជ័យអង្គចោមនៅទល់មុខគ្នាហើយក្រុមចំណេញបាទបាញ់ពីខាងក្នុងផងបាញ់ពីលើផងបាទហើយយើងគ្រប់គ្រងបានប្រហែលជា80ទៅ 90% ហើយThank you.
ច្រើនហើយជាអត់មានអ្នកលពូទេបាទព្រោះដោយសារអីក្នុងព្រះរាជដំណាក់អត់មានអ្នកណាមកចិត្តទៅចូលបានទេមានតែអ្នកការពារនៅចិត្តហ្នឹងទេបាទប៉ុន្តែជាស្ដែងព័ត៌មានយើងនឹងបញ្ជាក់ពេលក្រោយខាងជំនាញគេនឹងសួរនាំមកអាកានៅខាងផ្នែកខាងនេះបាទគឺនៅល្អបានតែជាមកបន្ទប់ពីបន្ទប់នៅប៉ុន្តែមានការខូចខាតពីលើអស់ហ្នឹងហើយមានការចុះបាទបញ្ជាផ្ទាល់ពីលោកស្នងការខេត្តសៀមរាបហើយមានជាការរងកងរាជវហាខេត្តសៀមរាបទទួលផែនកសាងកម្លាំងមានជាការរងច្រើនមានជាការកងរាជវហាខេត្តបាទឡើយឡានទឹកមកបន្ថែមហ្នឹងនៅលត់ទេតែគាត់ថាយើងគ្រប់គ្រងស្ថានភាពបានអត់ទេបងមានតែមូលឲ្យទូចនោះបាញ់បុកអានោះឬក៏យកអីគប់ឲ្យបែកទៅបាញ់បុកផងបងអាចធំមកពីខាងនោះបាញ់វាងាយតវាយមើលតែជិតអានេះអត់ស្ដាប់អត់ដឹងមូលហេតុទេអត់ដឹងមូលហេតុទេតែអាខ្លៃឆែកខ្មៅបងឯងប្រាប់ឲ្យគាត់បាញ់បុកអាខ្មៅហ្នឹងទៅកុំឲ្យខាតទឹកបាទប្រព័ន្ធហ្នឹងសិតតែពីណាទាំងអស់ចឹងបាញ់ចូលទៅទឹកនៅលើពីណាហ្នឹងមូលឲ្យតូចអើបាញ់បុកអាខ្មៅហ្នឹងបងបាញ់ទៅជួខ្លាទឹកទៅហៅបងខាតទឹកទេមូលឲ្យតូចអើបងបងឯងទឹកចោលទេបងខាត់ទឹកចោលទេអ
ំច្រើនភាគរយអានេះពីដានចាប់ប្រាំក្តៅងុំបាទដោយសារបងបងបើកភ្លើងបន្តិចបងបើកទ្វារមកបងបាទដើម្បីឲ្យក្រុមជំនាញគាត់បាទខ្នាតអីបន្តែយើងអញ្ចឹងបងយើងត្រូវតែគ្រប់គ្រងបាទយើងត្រូវបាទដោយសារវាឆេះទៅលើហើយបាទបាទបាទនេះបងបងបើសិនជាឲ្យចំណេញគាត់អូស៊ីដូមកបាញ់ក្នុងហ្នឹងហ្មងបាញ់បំបែកពីដានហ្នឹងហ្មងបាទគេគ្នានឹងយើងកាត់បានហ្នឹងបងជាប់ក្លឹកឯងបងបងនេះនេះនេះបងបាយមើលអាស្មានអាក្លឹកហើយយើងលើកមកក្រុមផងហ៎ជក់ទៅអាក្រោមហ្នឹងបងបងអាខាងលើឆេះហ្នឹងនៅតាពីតាទេណាបងបាទតាពីតានេះវាអត់ទាន់យើងកំពុងតែតាមទៅប៉ុន្តែអាពីលើវាឆេះហើយឲ្យជំនាញមានតែបាញ់បុកពីតាមទេដោយសារពីលើឆេះហើយបាទយើងឆេះហើយយើងមានតែបាញ់បុកពីតាមទេពីព្រោះពីបាននោះចាប់បានឆេះកន្លែងជាប់ទៅជាហើយបាយទេមកបងបាយកាច់មកកាច់ពីវាមើលបាទខាងលើមិនសិនទៅជាឆេះហើយបងនោះឃើញទេហើយអាពីលើនោះវាឆេះអស់ហើយយើងមានបាញ់បុកពីតាមទេយកឡានទៅខាងនោះខាងក្នុងនេះបាទពីលើគឺឆេះហើយបាទនៅវាឥឡូវវាកម្ដៅនោះខាងរៀបដល់កន្លែងទីណានោះការខូចខាតយើងអត់ដឹងទេព្រោះទុកឲ្យជំនាញក៏យើងអត់ដឹងថាវាយ៉ាងណាយ៉ាងណីទេឡានទឹក2មកខាងក្រោយដើម្បីមានការទប់ស្កាត់បានរឿងហើយខាងមុខនឹងជាឡានណាទេគាត់ដឹងច្រើនហើយជា6 7ឡាននៅខាងមុខ
ែឲ្យចូលវៀតណាមហ្មងចាំបានហើយតែនៅទីតាអញ្ចឹងឲ្យបាច់បុកចូលទីតាប្រាប់គាត់ពីលើអញ្ចឹងនៅប្រៃដំណាក់ខេត្តសៀមរាបស្រីលៀបឆេះនៅប្រៃដំណាក់ខេត្តសៀមរាបអត់ដឹងថាមូលហេតុអីបានឆេះទេមែនបាញ់ទឹកចាញ់តិចទេបាទយើងគ្រប់គ្រងស្ថានការបានច្រើនអញ្ចឹងទឹកគេអត់ឲ្យបាញ់អស់ទេយើងគ្រប់គ្រងស្ថានការបានទឹកយើងនៅតែបាញ់តែយើងបាញ់អត់ខ្លាំងទេព្រោះមានអណ្ដាតភ្លើងពេញកូនក្រមុំទេយើងរក្សាទឹកឲ្យបានច្រើនទៅកន្លែងចន្លោះប្រហោងតាណាដែលយើងអាចចូលបានបានយើងបាញ់ឲ្យច្រើនការសោកស្ដាយចំពោះករីដំណាក់ដោយសារអតិថិជនឆាប់ឆេះតបាក់អត់ទៅតែ
80% ហើយខ្ញុំគិតថាខ្ញុំនឹងបិទការ live ហើយអធិស្ឋានបងប្អូនខ្ញុំថាជិះបិទការ live ឥឡូវយើងគ្រប់គ្រងបានច្រើនហើយបាទឥឡូវក្រុមជំនាញត្រូវយកចម្ដារឡើងដើម្បីបាញ់ទឹកត្រូបពីលើហើយបងចង់ឆេះយកបងអូបងអាដបងដាក់ធ្វើខ្លាំងហ្នឹងហើយធ្វើខ្លាំងមកបាទនេះទៅតាំងពីយើងម៉ោង9ម៉ោងអត់ហើយយើងមកវិជ័យអីដែរម៉ោង9ជាងអើម៉ោង9ជាងហើយដល់ទៅវិជ័យបងថាមានជាងណាណាជាងទៅជាងទៅអើឲ្យគប់ហើយបងយល់ថាពេកបាត់ហើយណាមុំជួយមកឆ្កចាក់គេយកមកជួយមកទៅយកមកយើងកាន់មួយបាទណាច់ដល់ហើយឃើញមកមិញឃើញមកមិញហើយជាចុងបញ្ចប់ហើយខ្ញុំក៏សូមអរគុណដល់លោកនៃជាការក៏រហ័តខេត្តសៀមរាបដែលដាក់បញ្ជាដល់កូនចៅក្រមអាវាតហើយដឹកនាំតមកប្រលុតអតិភ័យដែលលើកបាក់ព្រៃដំណាក់ហើយអរគុណលោកស្នងការហើយបងប្អូនកងកម្លាំងចូលរួមសហក៏ដូចជាប្រជាពលរដ្ឋទាំងអស់ដែលជួយសម្រួលចរាចរណ៍តាមដងផ្លូវសម្រាប់មជ្ឈបាយឡានទឹកបាទហើយខ្ញុំថាបាត់ការឡាយប៉ុណ្ណឹងហើយព្រោះយើងគ្រប់គ្រងស្ថានភាពការបានថាជា 80-90% ហើយហើយចំណេញកំពុងតែប្រសាស្នាមហើយនឹងធ្វើការបន្តបាទហើយខ្ញុំសូមអរគុណបាទសូមបាត់ការឡាយ